បាទថ្ងៃនេះយើងនឹងធ្វើការកាត់នៀតដល់លំហាត់ទី21ណាអញ្ចឹងយើងមានប្រាសាយដូចនិយាយយើងអសិលច្បាស់ណានិយាយស្ដាប់ពីនេះណាអូខេអញ្ចឹងយើងមកដល់លំហាត់ទីទំព័រទី21យើងធ្វើការកាត់នៀតទៅលើប្រាក់ឧបត្ថម្ភដល់បុគ្គលិកអញ្ចឹងយើងមើលមកថាតើគេឧបត្ថម្ភទៅបុគ្គលិកយ៉ាងម៉េចអញ្ចឹងនៅក្នុងហ្នឹងគឺមានឯកបញ្ជីឈ្មោះបុគ្គលិកអញ្ចឹងណានេះតាមដំណើរគាត់ហ្នឹងហើយនេះគឺជាថ្នាក់នៃថ្នាក់នៃមន្ត្រីហ្នឹងថ្នាក់នៃគាត់គាត់ថ្នាក់វិធនកតថ្នាក់ខថ្នាក់អីចឹងទៅហើយនេះគឺតទៅមួយប្រាក់តខ្លួនមកគាត់ណាប្រាក់ឲ្យគាត់ទៅបើកវាបឋមគាត់ហ្នឹងប្រហែលហ្នឹងបាទហើយតទៅជាមួយជាមួយកន្លែងនេះគឺយើងរកចំនួននៃប្រាក់បឋមមកហ្នឹងតើគេឲ្យបឋមគាត់ប្រហែលអូខេអញ្ចឹងយើងមើលមកនេះគឺប្រាក់ត្រូវបើកនេះគឺប្រាក់ឧបត្ថម្ភដល់ប្រពន្ធនេះគឺប្រាក់ត្រូវបើកអញ្ចឹងវិនិច្ឆ័យករណីវាអ្នកទាំងអស់គ្នាចាប់ដើមយកខុសតែនេះមកយើងធ្វើការករណីទៅលើប្រាក់ឧបត្ថម្ភតខ្លួនមកគាត់ណាតខ្លួនមកគាត់នេះអញ្ចឹងយើងដឹងថាគាត់ប្រាក់គាត់តខ្លួនគឺបានទទួលបានប៉ុណ្ណេះអញ្ចឹងយើងយកទៅគុណជាមួយនឹងភាគរយដែលគេឲ្យមកគេឲ្យប្រមាណរយស្មើនេះយើងយកប្រាក់ដែលគាត់ទទួលបានពីទឹកគុណជាមួយនឹង 30% ដែលគេប្រោតឲ្យមក Inter មកគឺចំណាយជាលុយដែលគាត់ទទួលបានតែទៅជាមួយនឹងប្រាក់ប្រពន្ធឧបត្ថម្ភវិញប្រាក់សរុបបាទសរុបប្រាក់ឧបត្ថម្ភវិញគឺចង់និយាយអំពីបាទការផ្ដល់ប្រពន្ធនេះឲ្យកូននេះអញ្ចឹងក្នុងកូនគាត់ម្នាក់គេឲ្យបាទ500រៀលបាទសំទុះ5000រៀលណាអញ្ចឹងកូនគាត់3នាក់បានប្រមាណគាត់ចេញស្មើមកណាយាប្រាក់នឹងគុណជាមួយនឹងប្រាក់ដែលទទួលបានកូនមួយមួយនឹងគុណជាមួយនឹងចំនួនកូនប៉ុណ្ណាអ៊ីនធឺណិតគឺចម្លើយហើយតើទៅជាមួយនឹងប្រាក់ដែលត្រូវបើកនឹងប្រាក់ដែលត្រូវបើកបានច្រើនណាអានេះគឺប្រាក់ឧបត្ថម្ភដល់ប្រពន្ធប្រាក់គាត់ត្រូវបើកគឺបូកចូលទៅទាំងអស់សាមបើកមកចូលយកយកប្រាក់ដែលគាត់ទទួលបានគឺទៅបូកជាមួយនឹងចេញក្បៀសមកយ៉ាងណាបូកជាមួយនឹងទឹកប្រាក់ដែលគាត់ទទួលបានក្បៀសមួយទៀតមកហើយករណីទៅលើគេទៀតទៅលើនេះប្រាក់គាត់ឧបត្ថម្ភអញ្ចឹងដោយសារខ្ញុំចុចសញ្ញានេះលីតក្នុងកតានេះអញ្ចឹងហើយពីករណីមកនេះលើតាពីករណីមកវាឲ្យយើងធ្វើអញ្ចឹងអ្នកនរនេះចុចលើក្រុមនេះមកហើយកុំភ្លេចទាញគីអាប់ទៅខាងលើទីឡើងទៅលើវាចូលក្នុងខ្ញុំករណីមកខំបាត់មកចូលមកអ៊ីនធឺមនេះប្រាក់គាត់ត្រូវបើកអញ្ចឹងយើងបានយើងអស់យើងអ្នកថាធ្វើម្ដងមួយធ្វើតែមួយហើយអស់មកត្រូវហើយអត់មានខុសទេនៅក្នុង Excel ហើយរឿងប្រើ key F4 ហ្នឹងគឺយើងដឹងហើយគឺយើងមក stop cell តែកន្លែងនេះវាត្រូវប្រើហ្នឹងហើយលំហាត់ហ្នឹងចប់ប៉ុណ្្នឹងអត់មានទេ